ស្វែងរកទិញផ្ទះតម្លៃក្រោមទីផ្សារដើម្បីទុកលក់ចំណេញតែមិននឹងរកនៅទីណាល្អមែនទេត្រឡប់មកវិញហើយជាមួយនឹងកម្មវិធីលក់អចលនទ្រព្យតម្លៃពិសេសប្រចាំឆ្នាំរបស់ realestate.com.kh នៅថ្ងៃទី16 17 ខែមិថុនាខាងមុខនេះជាមួយនឹងគម្រោងខុនដូផ្ទះថ្មីថ្មីផ្ទះលក់បន្តតម្លៃក្រោមទីផ្សារមានជាង30ជម្រើសនឹងមានការបញ្ចុះតម្លៃរហូតដល់ទៅ 40% លោកអ្នកអាចធ្វើការចូលរួមតាមរយៈអនឡាញឬអញ្ជើញមកកម្មទីតាំងកម្មវិធីផ្ទាល់ឬអាចតាក់ទងតាមលេខទូរស័ព្ទ092 52 1000សូមកញ្ញារួនឡើងកម្មវិធីមានត្រឹមតែ2ថ្ងៃប៉ុណ្ណោះ